បាទនេះគឺជាការទាត់របស់ពេលប្រាខ្វាមេបាទជោគយកតែម្ដងហើយក៏បាទរំបាទអមទុករសាយរសាត់មួយបាទហើយបន្តមកទៀតគឺជាវេនរបស់វិសាខាវិញម្ដងដែលបាទរ៉ាប់រងដោយសិនកកដាបាទជួបជាមួយនឹងប្អូនប្រុសវិរៈតារាកញ្ញាញឹមដាក់បំប្រុសមួយបាទសិនកកដានៅថ្ងៃនេះបាទរួមចំណែកយ៉ាងធំធេងហើយក៏ជាកីឡាករមួយរូបដែលជាប់នៅក្នុងបាទកីឡាករល្អទាំង11នៃលីគកំពូលកម្ពុជារដូវកាល2025-2026ផងដែរតារាឬកកដាឬតារាសិនកកដា1 ទល់នឹង 1បាទទាត់បាទត្រកបាទចំណុចមិនខុសពីពេលប្រាខ្វាមេប្រមាណនោះទេបាទយើងមើលបាទអត់ខ្វល់ច្រើនទេបាទគឺទាត់ពេនទៅរកបាទខាងឆ្វេងនោះតែម្ដងលបឿននឹងការទាត់បាទគៀកជាមួយនឹងបង្គោលធ្វើឲ្យតារាមិនអាចសង្គ្រោះបាននោះទេ Patrick Robson វិញម្ដងគឺជាកីឡាករទី2របស់ព្រះខ័នរាជស្វាយរៀងដែលនឹងត្រូវរ៉ាប់រងការទាត់បាល់ពីនៃអសិរ័យបាទទាត់បាល់ពេណាល់ទីកាត់សេចក្តីនេះ Patrick មុខស្មើ Patrick មុខស្មើ Patrick ឬក៏កែវសុកសិលា Patrick ថយឆ្ងាយក្រៅប្រអប់តែម្ដង Patrick Robson បាទគាត់មកទៀតដើរមកលើកទឹកចិត្តអ្នកចាំទីវិរៈតារាដោយមិនរាំបាទ Brazilian dance ដែលខ្លួនធ្លាប់ celebrate នោះទេបាទការទាត់របស់ Patrick Robson បាទគឺជាការទាត់បែបបាទគេហៅថាបាទមិនបាទបង្ខំក៏ដូចជាការប្រើប្រាស់ជំហានឆ្ងាយដើម្បីឲ្យសិលាគេថាខ្លួននឹងទាត់បាល់ប្រើកម្លាំងប៉ុន្តែការទាត់របស់ Patrick Robson គឺចំដាល់ទីតែម្ដងដែលធ្វើឲ្យអ្នកចាំទីកាសុសិលាលោតទៅខាងស្ដាំដៃរបស់ខ្លួនអ្នកទាត់ទី2របស់វិសាខាគឺ Scott Allardyce ចាស់ក្របបាល់ទី2នៅក្នុងការប្រកួតមីនី Scott Allardyce ឬក៏វីរៈតារាកញ្ចែបានបន្លឺឡើង Scott Allardyce ល្អមែនទែនវិសាខា2ព្រះខ័នរាជស្វាយរៀង2នៅក្នុងការទាត់បាល់កាត់សេចក្តី11ម៉ែត្របាទការទាត់របស់ Scott Allardyce គឺជាការទាត់ដោយពញាក់ការលោតរបស់វីរៈតារាទៅខាងឆ្វេងដៃរបស់ខ្លួនទំនុកចិត្តរួមជាមួយនឹងការប្រើប្រាស់បច្ចេកទេសអ្នកទាត់គ្រាប់ទី3របស់ព្រះខ័នរាជស្វាយរៀងកំពុងតែដើរមកកាន់ប្រអប់គ្រោះថ្នាក់នៅក្នុងការទាត់បាល់គឺ Takashi Odawara ដែលជាប្រធានក្រុមរបស់ព្រះខ័នរាជស្វាយរៀងបន្ទាប់ពីសឿយវិសាលផ្លុំខ្យល់ដើម្បីឲ្យទំនុកចិត្តកាន់តែមាននៅក្នុងខ្លួនកញ្ចែបានបន្លឺឡើង Takashi Odawara ត្រៀមនៅក្នុងការទាត់បាល់Takashi Odawara មួយជ្រុំជើងសេះ Takashi Odawara ល្អមែនទែន3 ទល់នឹង 2ព្រះខ័នរាជស្វាយរៀងនាំមុខទៅលើវិសាខាបាទការជ្រុំមួយឬក៏បាទទាត់បញ្ចូលទីបានយ៉ាងល្អពីប្រធានក្រុមបាទព្រះខ័នរាជស្វាយរៀងហើយក៏បាទអបអរបាទឌឺដងមួយដែរ3រូបដំបូងរបស់ព្រះខ័នរាជស្វាយរៀងសុទ្ធតែជាកីឡាករបរទេសបាទ3រូបដំបូងរបស់វិសាខាមានកីឡាករបរទេសចំនួន2រូបហើយនេះគឺជាកីឡាករបរទេសទី2ប្រធានក្រុម Vitaly Jagodinskis Jago go far away from goal អូយបាទសម្ពាធផ្លូវចិត្តខ្លាំងណាស់បាទ Vitaly Jagodinskis បន្ទាប់ពីបាទគាត់ចូលទីខ្លួនឯងនៅចុងម៉ោងធ្វើឲ្យប្រខ័នរាជបន្តក្តីរំពឹងមកដល់វគ្គពេណាល់ទីកាត់សេចក្តីនេះឥឡូវគេជោគពីក្រោមមួយជើងរំលងរបាទីអូ
អូយបាទអ្នកលេងបាល់ទាត់ច្បាស់ជាយល់សម្ពាធអារម្មណ៍មួយនេះបាទឥឡូវយូដៃអូហ្គាវ៉ាវិញម្ដងយូដៃអូហ្គាវ៉ាឬក៏សុកសេឡាយូដៃអូហ្គាវ៉ាបាទកីឡាករមានសម្ពាធអេដាមប្រធានក្លឹបបាទសម្ពាធជាងកីឡាករទៀតបាទអញ្ចឹងនេះគឺជាគ្រាប់បាល់ទី4ហើយគ្រាប់បាល់បន្ទាប់ប្រសិនបើមិនចូលទីការទាត់ពេណាល់ទីគឺនឹងបញ្ចប់ត្រឹមនេះតែម្ដងវិរៈតារាកំពុងតែមកឈោកដើម្បីដាក់សម្ពាធទៅលើកីឡាកររបស់វិសាខាដែលជាអ្នកទាត់គ្រាប់បាល់កាត់សេចក្តីទី4នៅក្នុងការប្រកួតនេះគឺថាគ្រីយ៉ាយុវជនវ័យក្មេងដែលទទួលបានការផ្ដល់ឱកាសពីសំណាក់គ្រូបង្វឹកគឺលោក Scott Cooper ជាអ្នកទាត់បាល់ទី4របស់វិសាខាចូលឬក៏មិនចូលថាគ្រីយ៉ាវិរៈតារាថាគ្រីយ៉ា3 ទល់នឹង 4 តាមពីក្រោយវិសាខាសុទ្ធគ្រាប់ទី4បានសម្រេចដោយកីឡាករថាគ្រីយ៉ាអ្នកទី5ត្រៀមនៅក្នុងការទាត់បាល់ឲ្យព្រះខ័នរាជស្វាយរៀង Faris Hamunti បើសិនជាសុទ្ធចូលព្រះខ័នរាជស្វាយរៀងនឹងក្រងជើងឯកពានរង្វាន់សម្ដេចតេជោឆ្នាំ2025-2026បើសិនជាមិនចូលរងចាំការទាត់គ្រាប់ទី5របស់វិសាខា Faris Hamunti មិនក្រឡេកទៅមើលទីទេគឺមើលតែបាល់ហើយក៏ក្រឡេកទៅមើលទីបន្តិចការទាត់គ្រាប់ទី5របស់ព្រះខ័នរាជស្វាយរៀងចូលឬមិនចូល Faris Hamunti ចូលអូសាទរព្រះខ័នរាជស្វាយរៀងខ្លាចជាម្ចាស់ជើងឯកនៃការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី19ឆ្នាំ2025-2026ការប្រកួតវគ្គផ្ដាច់ព្រាត់ដ៏ជក់ចិត្តរវាងព្រះខ័នរាជស្វាយរៀងទល់ជាមួយនឹងវិសាខាទឹកភ្នែកក៏បានកើតឡើងទៅលើកីឡាកររបស់វិសាខាទឹកភ្នែកក៏បានកើតឡើងទៅលើកីឡាកររបស់ព្រះខ័នរាជស្វាយរៀងទឹកភ្នែក2អត្ថន័យ2ខុសគ្នាទឹកភ្នែកនៃបរាជ័យនៅក្នុងការបានត្រឹមជាជើងឯករងទឹកភ្នែកនៃភាពជោគជ័យនៃការខ្លាចទៅជាជើងឯកនៃពានរង្វាន់សម្ដេចតេជោឆ្នាំ2025-2026បើសិនជាបាល់ទាត់មានច្បាប់នៅក្នុងការផ្ដល់ពានឲ្យក្រុមទាំងពីរបានក្រុមទាំងពីរគួរតែបានពាននៅក្នុងការប្រកួតនារាត្រីនេះមហិច្ឆតាឆន្ទៈការប្រឹងប្រែងបច្ចេកទេសយុទ្ធសាស្ត្រក៏ដូចជាការគ្រប់គ្រងយ៉ាងអស់ទំហឹងពីថ្នាក់ដឹកនាំរួមជាមួយនឹងបាទក្រុមអ្នកគ្រប់គ្រងដ៏ស្មោះស្ម័គ្ររបស់ពួកគេគឺពិតជាបង្ហាញអំពីការអភិវឌ្ឍអំពីការប្រកួតប្រជែងមួយប្រកបដោយបាទការតាក់ទាញក៏ដូចជាបាទការចងចាំមិនអាចបំភ្លេចបានដែលវាលើសអំពីការប្រកួតបន្ថែមដល់120នាទីវាលើសអំពីគ្រាប់បាល់8គ្រាប់នៅក្នុងការប្រកួតវាលើសពីការទាត់បាល់ពេណាល់ទីកាត់សេចក្តីនិងការក្រងជើងឯករបស់ព្រះខ័នរាជស្វាយរៀងទស្សនវិជ្ជានៅក្នុងទីលានបង្ហាញពីការខិតខំប្រឹងប្រែងបង្ហាញពីឆន្ទៈនៃការប្រកួតប្រជែងទឹកភ្នែករបស់កូនប្រុសមិនងាយស្រក់ទឹកភ្នែកដែលស្រក់នៅលើទីលានគឺជាទឹកភ្នែកដែលបង្ហាញពីមហិច្ឆតា